នោះយកខ្លួនយកយកខ្លួនបាយជាសកម្មភាពទុកមកកំពុងតែសមដើម្បីចូលមកបាទឥឡូវក្រុមកីឡាកំពុងតែតបដៃបាទឬក៏កំពុងតែឡើងមកហើយហើយគិតថាព្រឹកបាយបាទណាបាទបាទឥឡូវគាត់ចង់ជម្រាបសួរបងប្អូនបាទទាំងអស់ដែលអញ្ជើញមកទស្សនាការប្រដាំងទុកថ្ងៃនេះទៀតណាបាទសូមបាទអូយ៉ាមើលគេបានគេទៅទៅបាទតែបានចូលរួមនឹងការមើលការប្រណាំងថ្ងៃនេះជាជាក្តីដើម្បីឧបត្ថម្ភដល់ក្រុមកីឡាទូកដែលគាត់ប្រឹងប្រណាំងថ្ងៃនេះបាទហើយក៏មានបងប្អូនជាច្រើនគាត់បាទចូលរួមដោយកម្លាំងជាជាក្លាប់របស់គាត់ពិតជាអរគុណមែនតើហើយបងប្អូនផ្សេងផ្សេងទៅណាដែលជួយមកនេះកុំភ្លេចបាទក្នុងការចូលរួមចាប់ជំនួយបាទឧបត្ថម្ភគ្រប់គ្រងដល់ការប្រណាំងទូកថ្ងៃនេះបានតែសង្ស័យបាត់មកសាយហើយសកម្មភាពជំនួយដែលបានចូលមកកន្លែងវិទ្យាដើម្បីចាប់លេខរៀងឬក៏ដើម្បីដឹងគូថ្ងៃនេះក្តីក៏មានទុកយ៉ាងច្រើនតែចូលរួមប៉ុណ្ណឹងនៅឃុំបាទមួយទៀតទុកមកជាក្រៃពីបងប្អូនដែលចូលរួមដូចជា10000ឬក៏ក្រោម10000ឬ5000នេះអត់បានសាប់ឈ្មោះទេទៀតណាបាទគាត់ថាអ្នកដែលច្រើនច្រើន50000ឡើងសាប់សាប់4 5យោ10យោឡើងខ្ញុំកាត់ឲ្យប្រកាសហើយអ្នកដែលចូល4 5000បាត់ដែរគឺខ្ញុំបាទតែនៅបាត់កាត់ប្រកាសតែលោកវាកាត់មិនតណាបាទនេះបងបងបងកាត់បាត់កាត់តែខ្ញុំមិនខ្លួនតាត់យាយមួយយាយខ្ញុំអីទៅបាត់បាទពីហ៎អឡូចូលមកមើលនេះដែរបាត់លេខកាត់បាទមកតោងមកហើយម្ដងទៀតថាជាឡាកោទូកងអស់ដែលបានឈិនមកហើយទុំអញ្ជើញមកជួបជុំគ្នាមកបាទទាំងយើងជួយមកពីខែចលាទូកមកដែលនៅខាងកៅកើតើទីឡាតរៀបចំរួចស្រួលពួរហើយឬនៅបើមិនទាន់រៀបចំស្រួលពួរកុំឲ្យគណៈកម្មការគាត់មានការនិយាយម្ដងហើយម្ដងទៀតព្រោះអីទៅយើងវាកាន់តែខើចហើយមិននិយាយទេយើងកុំគិតរឿងថារឿងជារឿងចាញ់ទូកមក4ដប់គូចាំនៅពេលដែលទីចុងក្រោយដែលឈ្នះទូកហើយដាក់ទាំងអស់បើអង្គរួចហើយចូលមកនៅមុខគណៈកម្មការរងចាំទូកគូកងអត់មានតើបច្ចុប្បន្នរបស់លោកអីទេយករ៉ែប្រាក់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 ទៀតទៀតបានអស់ប្រាក់ទៀតទៅបានទៅវិញទៅបានគួរមើលទៀតមកនេះមកមកតរិកនេះបាទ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 បា
បាទទី3លោកម៉ែនផាជាគណៈសភាដីដ៏មានឥទ្ធិពលបាទទី4លោកមេឃុំជីវ៉ាជំទុកទី1នៅឃុំគូលទីគណៈសភាដីត្រូវត្រូវនោះមានគតិយុត្តិធម៌បញ្ជើញចូលរួមបាទអញ្ចឹងទី3យើងគោរពទង់ជាតិយើងព្រមទាំងអស់គ្នាទាំងកីឡាករទូកងួននិងប្រជាជនគ្រប់ព្រះអង្គហើយសូមគោរពដល់កីឡាករកីឡាការិនីរបស់យើងហើយសូមគោរពដល់បងប្អូនជនរួមជាតិទាំងអស់ថ្ងៃនេះផងដែរគឺថាខ្ញុំជួបមកឲ្យលោកអភិបាលព្រោះលោកអភិបាលគាត់មកនៅវគ្គទី2ណាបាទវគ្គទី2គាត់លោកទៅដល់ចប់អញ្ចឹងខ្ញុំថ្ងៃនេះសូមមុននឹងប្រកាសបើកកម្មវិធីសូមមានមតិប្រាំចារដល់កីឡាករយើងទាំងអស់គ្នាព្រោះយើងមកលេងនេះគឺលេងណាអ្នកដល់កម្លាំងចិត្តកម្លាំងកាយតែម្ដងណាបាទលោកគ្រូបានអតិថិជនមិញហើយខ្ញុំមកនិយាយបញ្ជាទេសូមគោរពណាសវណ្ណមនីវរិមេតជ័យនៅដៃឡើងគូទី7គូក្បាល3បារមីសេះសគូជាមួយនឹងអធិរាជតាំងជ័យបារមីបិណ្ឌប្រមាអញ្ជើញបាទតាំងប្រមាទី8ឆោពួនឧស័យលវណ្ណរតិវងឆោពួនឧស័យលវណ្ណរតិវងបាទជាមួយនឹងយុវជនវិលសណាយសាមគ្គីសម័យដេជោសូមជើញបាទបាទតែទឹកក្រៅណាហើយមុននៅតែទឹកក្នុងបាទតើណៅតើណៅទៅអីណាអាប៉ាមិនឃើញទេច ਵਾ រច ਵਾ ពាក់យកពោអីទេអូបាត់បាត់ហើយទៅអរនេះនេះតែទៅក្រៅតែទៅក្រៅតែទៅក្រៅទៀតអីតើកុំបើបានចេញបរមីតាទៀនរកលើ23ចុចដល់កងព័ន្ធនេះហើយអូតែក្នុងកំពុងតែបង្ខំទៀនបន្តទៀតវ៉ាបាទបាទបងតាមជ័យបារមីតាទៀតបាទដល់កងព័ន្ធ3បាទទទួលជ័យជំនះលើដៃទឹកខាងក្នុងខ្ញុំចាំផលតាមជ័យបារមីលោកតាម៉ៅបាទជ្រះចាញ់តែមួយចំពោះទូទៅបាទបាត់ឈ្នះបាទចាំទូបាទចៃទឹកកំពុងបញ្ជាបាទចាំខ្លះបង្ខំហោតាមជ័យឥឡូវនេះយើងឃើញថាបង្ខំហោតាមជ័យបាទទូកទេបារមីកំពុងតែបង្កើតលទ្ធផលទៀតបាទទូកទៅទៀតបាទកណ្ដាលទី2គួរបានរឹងទៅបង្ខំទៅទៅរំចាស់កំផៅវិញតាមប្រមេប្រមេអត់តាន់ទេបាទបាទទៅបាទនេះគឺមិនខ្វល់ទេបាទបាទទៅទៅបាទទុកឆ្លាក់ដូចទី3បាទទទួលជ័យជំនះបាទក្នុងគូទី2នេះបាទឥឡូវគឺចឹងបាទទូរភៈខ្លះនេះទី2អរគុណដែរទីណាក៏មករហើយ
បាទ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 សូមខ្វាយចាក់ទៅនៅបារមីតាឯងបាទទទួលជ័យជំនះអង្គការមកជួយដែរបាទអូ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 តែទៅក្រានតែទៅក្រានអូអូខាងខ្ញុំអូបាទចាំតាមជួយទៅដែរអូនេះបាទទៅដែរបាទតែទៅក្រានកុំទៅជួយមកកាន់ទៅទៀតរីអាក្រៅចាំបាទអូសូមគុំដល់បកកណ្ដាលបាទតាមមិនស្គាល់បាទបាទហើយតាមជួយទៅដែរបារមីទៅទៅដែរទៅបានជួយជំនះលើអូនេះបាទគោលងបាទសូមជូនបងប្អូនទាំងអស់ចេញដំណើរទៅបាទលើបាទអត់មានសំណាយអីទេយកមកចាក់គេទៅប្រាប់មកគណៈកម្មការទៅទីបន្តមកស្នាយមកនេះបាយមិនដេកចាញ់វិញបាយចាញ់មកបាយស្នាយមកដូចគ្នាទៅមកអានេះនិយាយបាទ
បាទខាងដែរទុកដែរបានចោលគឺទូទី1ជើងទី2បាទតែបានដូរខ្សែទឹកនេះទៅដល់បាទចាក់យើងបាទកំពុងទី2ហើយបាទបង្កើនល្បឿនបង្កើនល្បឿនហើយបង្កើនល្បឿនទៀតដើម្បីយកជើងជំនះបាទពីនៅកាត់ទៅខាងក្រៅទៀតហើយបាទតាទៀងសិនជីតាទៀងហើយតាទៀងត្រង់ដែរតាទៀងនេះទីជំនះជើងទី2ហើយតាទៀងនេះទីជំនះបាទជោគជ័យតាទៀងអរគុណណាស់តាទៀងបាទនឹងហើយតាលោកផលយើងជួយបាទគូទី1ជើងទី2នេះបាទបាទចាក់កម្ពុជាសានជ័យបាទមកតាទៀងលោកខ្លាលេខ3បាទទទួលជ័យជំនះលើគូប្រកួតតាមឈ្មោះថាចំប្រសានជ័យបាទមកលោកតាមៃបាទជាក់តាមលេខ20បាទទូទី1មកទីនេះមកទីដល់ហើយតាកុំបាទអូយាយដាក់យ៉ាប់បាទគាត់ហើយមកយ៉ាយបាទតែកាក្រុងទូកលានឈ្មោះតាមរិនរងសៃតាមយ៉ាប់ជំនួវត្តរុងសាច់បាទបដោបាទកងទ័ពទី3បាច់គ្រាប់បាទទទួលជ័យជំនះបាទលោកលោកស្មៃរឿងរបស់ស្អីយកទៀតយកទៀតលោកជួយជួយទៅណាអត់ទេបាទបាទបាទជួយបាទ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 ជួយទៅទៅទៅណាមកហើយអូបាទទី3តែទឹកកំរងទុកដែលមានឈ្មោះបាទបិញឆៃផកដែរតែមិនដែរឯងកំពុងទៅបាទកំពុងទៅបាទកំពុងទៅទី3ហើយអឺលាហើយណាយកបាទបាទបាយទៅក្រៅឈ្មោះអីបាទទៅក្រៅអីបាយទៅខាងក្នុងហ្នឹងបាទទៅខាងក្នុងឈ្មោះអីទៅបដិសេធតែមិនទៅទៅបាទចាក់យើទៅកូនទី3ក៏ទៅកំពុងទៅកំពុងទៅកំពុងទៅទៀតបាទអរគុណទៅខាងលេខ1បាទបាទខាងលេខ1ខាងលេខ1នេះអូបាទអរេបាទទៅតាមជ័យបារមីទៅចាក់បាទចាក់ទៅខាងក្រៅទួលខ្លួនថារត់ទៅតាមជ័យបារមីទៅមកបាទអើនេះចាក់ទៅខាងក្រៅបាទចាំផលតាមជ័យបារមីបាទបាទទៅទៅតាមជ័យបារមីទៅចាក់បាទបន្តកងទី3បាទគាត់ទៅបានជ័យជំនះបាទលើគូគួររបស់ខ្លួនរត់ទៅតាមជ័យបារមីគេតែទៅខាងក្រៅបាទតែកាកំពុងតែមានព្រឹកទៅតែទៅណាបាទតែកាកាទូកតែមានស្មោះថាមានព្រឹកតាមជើងបារមីទីហូបាទទទួលជើងជំនះលើតែទឹកការក្នុងទូកលើស្មោះថាសុវណ្ណមនីបារីយឹងទៅបាទប្រគំទី6នេះបាទគឺបាទបាទអីឡានមកអើមកអើមកពីនេះមួយនេះគឺជាជំនឿទៅគឺគឺជំនឿផ្នែកកម្មវិធីទៅឥឡូវនេះតើដល់ដល់ប្រព័ន្ធទីប្រមាណហើយអត់មកវិញទេដល់ប្រព័ន្ធទីប្រមាណបាទគឺដល់ប្រព័ន្ធទីទៅបាទទីទី8នេះតែទឹកតែខ្លួនតែគាត់ទៅរបស់នេះទៅទៅ
ហើយយើងដាក់